អ្នកវិទ្យាស្ថានមេត្រីទូលិច្ឆောင်းជំងឺកូវីដ19ក្នុងរយៈពេល24ម៉ោងកន្លងមកនេះមានចំនួន14512ករណីដែលក្នុងនោះកម្ពុជាក៏មានការឆ្លង2ករណីផងដែរប្រទេសដែលមានការឆ្លងថ្ងៃនេះមានចំនួន5ក្នុងនោះក្រណតែប្រទេសសហប្រជារដ្ឋតែមួយមានការឆ្លងច្រើនដល់13730ករណីស ек រេតារីការក្រៅប្រទេសបានឲ្យដឹងថាប្រទេសសហប្រជារដ្ឋមានការឆ្លង virus បំលែងថ្មី covid-19 ការឆ្លង covid-19 នៅថ្ងៃនេះបានកើនឡើងច្រើនដល់14150ករណីបើប្រៀបធៀបនឹងការឆ្លងកាលពីម្សិលមិញដែលមានការឆ្លងតែ362ករណីប៉ុណ្ណោះ ប្រទេសទាំង5ដែលមានការឆ្លងរួមមានសង្ហបរីហ្វីលីពីនប្រទេសថៃឥណ្ឌូនេស៊ីនិងប្រទេសកម្ពុជាដែលមានការឆ្លងពីករណីតិច្ចជាងគីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនៅអាស៊ានមានអ្នកស្លាប់ដោយសារកូវីដ -19 ចំនួន2អ្នកផងដែរដែលជាពលរដ្ឋនៃប្រទេសថៃគិតសរុបរួមនៃប្រទេសទាំង10អាស៊ានរយៈនេះការឆ្លងសរុបបានកើនឡើងដល់36,665,384ករណីនិងការស្លាប់សរុបមានចំនួន36,9 1137នេះបើគិតសរុបនៅលើសកលលោកនោះវិញការឆ្លងវីរុស Covid-19 សរុបមានចំនួនជាង700លានករណីហើយនិងការស្លាប់មានជាង6.95ម៉ឺននាក់ហើយ